ពីក្រុមគ្រួសាររបស់តារាចម្រៀង VD9 និងអ្នកសិល្បៈមួយចំនួនបង្ខំសាជូនអ្នកម្ដាយរបស់អ្នកនាងឲ្យរួចផុតទុក្ខភ័យពីជំងឺ COVID-19 រួចមកពេលនេះអ្នកម្ដាយរបស់តារាចម្រៀងរូបនេះទទួលមរណភាពហើយយោងតាមគណនីផេកជាផ្លូវការរបស់កញ្ញា VD9 បានឲ្យដឹងទាំងក្តុកក្តួលថាខ្ញុំលែងមានម៉ាក់ហៅហើយសូមម៉ាក់ទៅឲ្យបានសុងម៉ាក់កុំបារម្ភណាកូននឹងមើលថែប៉ានិងអ្នកផ្ទះយើងកូននឹងរឹងមាំសំបីតែមុខជាលើកចុងក្រោយក៏មិនបានឃើញផងម៉ាក់ឈឺក៏កូនកូនមិនអាចទៅមើលថែបានម៉ាក់ខូចហើយក៏មិនអាចឃើញសំបីតែសំខ្ញុំក៏មិនអាចចេញទៅបានចេញទៅធ្វើបុណ្យឲ្យម៉ាក់ក៏មិនបានសូមឲ្យវិញ្ញាណខណ្ឌម៉ាក់ទៅកាន់សុគតិភពផងចុះសូមបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នជាមួយនឹងជំងឺដ៏កាចសាហាវនេះវាលឿនពេកហើយម៉ាក់អើយគួរបញ្ជាក់ផងដែរថាគ្រួសាររបស់លោកហូឡាវីវិជ្ជមានកូវីដ-19 ចំនួន3នាក់នោះគឺកូនស្រីរបស់គាត់កញ្ញាវីឌីណែនរួមទាំងភរិយានិងកូនស្រីពៅខណៈដែលរូបលោកផ្ទាល់ពីនិតសំណាក់លើកទី1គឺអវិជ្ជមានម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ